សកម្មជននិងអ្នកខ្លាំមើលថាការប្រើវិធីរឹបអូសទ្រព្យសម្បត្តិបកប្រឆាំងនឹងខ្ល้ายជាគំរូអាក្រក់សម្រាប់អ្នកជំនាន់ក្រោយអញ្ញាធិបតេយ្យវាស្ត្រីជាកោតកម្នាក់នៅថ្ងៃទី3នៃកោតកម្មរបស់ក្រុមកម្មករ Nagawal ជនភៀសខ្លួននយោបាយខ្មែរនៅថៃកំពុងរស់នៅក្នុងភាពភ័យខ្លាចសហគមន៍ព្រៃឡង់ថាកម្មករជាង100នាក់និងគោយន្តជិត100គ្រឿងសម្រុកធ្វើអាជីវកម្មក្នុងព្រៃឡង់ឲ្យក្រុមហ៊ុនវៀតណាមរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំសុកជីវីសូមជូនព័ត៌មានទាំងនេះពិសាចាលោកនាងជាទីមេត្រីតេតងនឹងការឆ្លងរាលដាលជំងឺ COVID-19 ចាលោករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី20ខែធ្នូបានប្រកាសបិទបញ្ចប់ព្រឹត្តិការណ៍20កុម្ភៈនៃការឆ្លងជំងឺ COVID-19 ចូលទៅក្នុងសហគមន៍បន្ទាប់ពីលោកអះអាងថាស្ថានភាពជំងឺ COVID-19 បានធូរស្រាលឡើងវិញលោកថាជាក់ស្ដែងនៅថ្ងៃទី20ខែធ្នូនេះកម្ពុជាអត់មានករណីអ្នកដែលស្លាប់ដោយសារជំងឺ COVID-19 ទៀតនោះទេខណៈអ្នកឆ្លងថ្មីធ្លាក់ចុះមកនៅត្រឹម7នាក់ចាប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលមានរយៈពេល10ខែបានធ្វើឲ្យកម្ពុជាមានអ្នកឆ្លងជំងឺ COVID-19 120,000នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង110,000នាក់និងស្លាប់ជាង3,000នាក់ចលនហ៊ុនសែនថ្លែងសារតាមរយៈសម្លេងថាជោគជ័យនៃការទប់ស្កាត់ជំងឺ COVID-19 នេះគឺដោយសារតែរដ្ឋាភិបាលបានសម្រុកចាក់វ៉ាក់សាំងជាបន្តបន្ទាប់លោកក៏មិនភ្លេចថ្លែងអំណរគុណទៅដល់ប្រទេសមួយចំនួនដែលបានផ្តល់វ៉ាក់សាំងសម្រាប់កម្ពុជាដូចជាប្រទេសចិនអាមេរិកជប៉ុននិងអង់គ្លេសជាដើមចាត់ទន្ទឹមគ្នានេះលោកហ៊ុនសែនក៏ណែនាំឲ្យរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនពាន់មនីរតន៍និងរដ្ឋមន្ត្រីក្រសួងសុខាភិបាលគឺលោកមុំប៊ុនហេងព្រមទាំងគណៈកម្មការចំពោះកិច្ចបន្តជំរុញការចាក់វ៉ាក់សាំងដូសជំរុញឬក៏ដូសទី3ឲ្យបានសម្រេចតាមការកំណត់ចាននៅថ្ងៃដដែលនេះក្រសួងសុខាភិបាលក៏បានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងស៊ីណូវ៉ារបស់ចិនដើម្បីចាក់ជាដូសជំរុញឬក៏ដូសទី3សម្រាប់កុមារនិងយុវជនដែលមានអាយុចន្លោះពី12ទៅដល់17ឆ្នាំចាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី19ខែធ្នូរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលមានអាយុចាប់ពី5ឆ្នាំឡើងទៅនោះបានជាង14,200,000នាក់ក្នុងនោះអ្នកដែលចាក់បាន2ដូសគឺមានជាង13,500,000នាក់និងអ្នកដែលចាក់បាន3ដូសមានជាង300,000នាក់ចូលរនាងជាទីមិត្តរីងាកមករឿងនយោបាយអេសនេះវិញចាសសកម្មជនគណៈបកសង្គ្រោះជាតិនិងអ្នកឃ្លាំមើលរិះគន់រដ្ឋាភិបាលលហ៊ុនសែនថាការជ្រើសរើសវិធីរពោសទ្រព្យសម្បត្តិគណៈបកដតីនឹងក្លាយទៅជាគំរូអាក្រក់សម្រាប់អ្នកជំនាន់ក្រោយរបស់គណៈបកកាន់អំណាចដែលធ្វើតាមលំអាននេះចាការរិះគន់នេះធ្វើឡើងក្រោយពេលដែលអាជ្ញាសាលានៃសាលាដំបងរាជធានីភ្នំពេញចាប់ផ្ដើមចុះវាយតម្លៃអចលនទ្រព្យទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យនៅថ្ងៃទី20ខែធ្នូនេះដើម្បីដាក់លក់ដោយបង្ខំយកលុយសងជំងឺចិត្តក្រុមអ្នកមេដឹកនាំបកកាន់អំណាចចាលោកមូនារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះក្រមសកម្មជននិងអ្នកគាំទ្រគណៈបកប្រឆាំងហៅការព្យាយាមរបស់រដ្ឋាភិបាលក្នុងការបង្ខំលក់ទីស្នាក់ការគណៈបកសង្គ្រោះជាតិថាជាការឆក់ប្លន់ទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋខ្មែរតាមរយៈការប្រើប្រាស់ប្រព័ន្ធតុលាការជាឧបករណ៍ពួកគេបញ្ជាក់ជាថ្មីថាលុយទិញដីនិងសាងសង់អគារនោះមិនមែនជារបស់មេដឹកនាំបកប្រឆាំងលោកសំរងស៊ីនោះទេតែជាលុយបានមកពីការរៃអង្គាសរបស់សមាជិកគណៈបកសំរងស៊ីមុនឆ្នាំ2013ប្រធានចលនាសង្គ្រោះជាតិប្រទេសជប៉ុនលោកហៃវ៉ាន់ណាហៅវិធានការនេះថាធ្វើឡើងទាំងកំហឹងនិងគ្មានអតិពលធ្វើឲ្យគណៈបកប្រឆាំងញញើតនោះឡើយលោកយល់ថារដ្ឋាភិបាលគួរហ៊ានបើកផ្លូវឲ្យលោកសំរងស៊ីមកតតាំងក្តីនៅក្នុងតុលាការកម្ពុជាឬក៏រដ្ឋាភិបាលគួរតែដាក់ពាក្យប្តឹងទាមទារទ្រព្យសម្បត្តិលោកសំរងស៊ីនៅប្រទេសបារាំងទើបជារឿងត្រឹមត្រូវមានការសោកស្ដាយនៅពេលដែលលោកហ៊ុនសែនគាត់ធ្វើអ្វីមួយទាំងកំហឹងកំហល់អញ្ចឹងណាវាដូចជាមិនសមជាថ្នាក់ដឹកនាំទេហើយបើគាត់ខឹងជាមួយសំរងស៊ីគាត់មិនត្រូវគ្រោះគ្នាជាមួយអាគីដែលជាសមិទ្ធផលរបស់ប្រជាពលរដ្ឋខ្មែរហ្នឹងទេវាជាវើមួយដែលថប់ទីបំផុតហើយចំពោះថ្នាក់ដឹកនាំមរុខអាជ្ញាសាលានៃសាលាដំបងរាជធានីភ្នំពេញលោកទៀងសុភ័ណ្ឌបានដឹកនាំមន្ត្រីពាក់ព័ន្ធជាច្រើនអ្នកចុះទៅវាយតម្លៃអចលនទ្រព្យដូចជាអាគីនិងដីរបស់គណៈបកសង្គ្រោះជាតិស្ថិតនៅក្នុងភូមិព្រែកតកុងសង្កាត់ចាក់អង្រែលើនៅថ្ងៃទី20ខែធ្នូក្រោយការចុះពិនិត្យរួចសាលាដំបងរាជធានីភ្នំពេញមិនទាន់បង្ហាញលទ្ធផលឬបង្ហាញតម្លៃថាអចលនទ្រព្យនេះនឹងត្រូវដាក់ដេញថ្លៃលក់ចាប់ពីតម្លៃប្រមាណនោះទេ
With you as Israel and I some cabbage and time, Pinet non pits lad of bonded and Ipnum Pin look iron. Nanget non picking up Patrician Campuchi looks like a sand band a light in a tiny team of pay kite noo. But to Bachi Yanikaday, look iron to lock band props out of Portamina Krong's rock. Taka chopped the sri cherry on Pitum home day. A chal and not drop nung a kitchy damni. Kitchen the Tavity in a crumbs of nom room. That try and what die bon come. ពាក់ព័ន្ធនឹងករណីនេះដែរក្រុមអ្នកខ្លាំមើលសង្គមមិនស្វាគមន៍វិធានការតុលាការនេះទេព្រោះពួកគេចាត់ទុកថារឿងនេះមិនមែនជាការអនុវត្តច្បាប់នោះឡើយព្រោះវាជាវិវាទនយោបាយសុទ្ធសាធអ្នកសិក្សាផ្នែកច្បាប់លោកពុតកលការយល់ថាចេតនានៃការចង់បំផ្លាញដល់ឫសគល់គណៈបកប្រឆាំងតាមរយៈការរឹបអូសទ្រព្យសម្បត្តិរបស់គណៈបកប្រឆាំងនៅពេលនេះនឹងធ្វើឲ្យមានការរិះគន់បន្ថែមទៀតទៅលើបកកណ្ដាលអំណាច យុវជនរូបនេះមិនលើកទឹកចិត្តឲ្យអ្នកនយោបាយប្រើវិធីនេះទេព្រោះវាមិនមែនជាដំណោះស្រាយនយោបាយនោះឡើយលោកពុតកលការថាការប្រើវិធីសាស្ត្ររឹបអូសទ្រព្យសម្បត្តិដៃគូដើម្បីបង្ក្រាបផ្នែកនយោបាយនេះនឹងក្លាយជាទម្លាប់អាក្រក់ដល់អ្នកជំនាន់ក្រោយ គឺជារឿងដែលខុសឆ្គងហើយវាជាគំរូអាក្រក់សម្រាប់អ្នកនយោបាយជំនាន់ក្រោយរបស់គណៈបកខ្លួនឯងផ្ទាល់ហ្នឹងគណៈបកកំណត់ខ្លួនឯងផ្ទាល់ហ្នឹងដើម្បីយកជាគំរូអាក្រក់ក្នុងការធ្វើរឿងនៅបន្តទៀតប្រសិនបើអនាគតកាលទៅមានគណៈបកប្រឆាំងដែលលេចធ្លោ ចក្រមសាលារបូរីធានីភ្នំពេញលោកអឹមវណ្ណៈបានចេញដីកាចំនួន4លាខពីគ្នាកាលពីខែវិច្ឆិកាបង្គាប់ឲ្យអាជ្ញាធររបស់ទ្របសម្បត្តិលោកសំរងស៊ីនិងភរិយារបស់លោកយកទៅសងជំងឺចិត្តមេដឹកនាំបកកណ្ដាលអំណាចដូចជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចំនួន1លានដុល្លារប្រធានរដ្ឋសភាលោកហេងសំរិនចំនួន6សែនដុល្លាររដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងចំនួន5សែនដុល្លារនិងស្ថាប័នរដ្ឋាភិបាលជាង4សែនដុល្លារ សំណងទាំងនេះកើតចេញពីលទ្ធផលនៃសេចក្តីសម្រេចរបស់តុលាការដែលធ្វើដោយគ្មានវត្តមានលោកសំរងស៊ីនៅក្នុងសវនាការជំនុំជម្រះក្តីនិងឲ្យលោកសំរងស៊ីចាញ់ក្តីជាបន្តបន្ទាប់ក្នុងសំណុំរឿងបាត់បរិហាកេរក្រុមមេដឹកនាំបកកណ្ដាលអំណាចបើទោះបីជាច្បាប់កម្ពុជាចែងអំពីសវនាការចំពោះមុខដែលតម្រូវឲ្យមានវត្តមានជនជាប់ចោតនៅក្នុងពេលសវនាការយ៉ាងណាក្តីរដ្ឋាភិបាលលោកហ៊ុនសែនបានបិទផ្លូវនឹងរារាំងមិនឲ្យលោកសំរងស៊ីអ
ាផ្ទាល់មួយជាមួយនឹងអ្នកសិក្សាផ្នែកច្បាប់ចាស់ដែលលោកនៅមកជជែកបន្ថែមអំពីរឿងនេះនៅពេលបន្តិចទៀតនេះចាស់យើងងាកទៅរឿងដាច់ដែលឡែកមួយទៀតចាស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃជំរុញឲ្យអាជ្ញាធរនៅជាប់ព្រំដែនប្រទេសថៃឲ្យបង្កើនការទប់ស្កាត់ក្រុមមេខ្យល់ដែលនាំមនុស្សឆ្លងដែនដោយខុសច្បាប់ចាស់ការអំពាវនាវនេះធ្វើឡើងក្រោយដែលក្រសួងមហាផ្ទៃចាស់សូមអធិស្ឋានរកឃើញថាក្រុមមេខ្យល់នៅតែសម្រុកនាំពលករឆ្លងដែនទាំងប្រថុយប្រឋានទៅប្រទេសថៃជាបន្តបន្ទាប់ចាំមន្ត្រីសង្គមស៊ីវិលយល់ថាដើម្បីដោះស្រាយបញ្ហានេះរដ្ឋាភិបាលគួរតែបង្កើតក្រុមការងារនៅក្នុងស្រុកឲ្យចាំបង្កើតការងារនៅក្នុងស្រុកឲ្យបានច្រើនដើម្បីឲ្យប្រជាពលរដ្ឋធ្វើរកប្រាក់ដោះស្រាយជីវភាពនៅក្នុងគ្រួសាររបស់ពួកគាត់ចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសនចន្ទរដ្ឋាអំពីរឿងនេះរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងថ្លែងក្នុងពិធីសម្ពោធដែរប្រាប្រាស់មជ្ឈមណ្ឌលទទួលពលករសម្ចតនៅតំបន់ព្រំដែនស្រុកគំរៀងខេត្តបាត់ដំបងនៅថ្ងៃទី20ខែធ្នូថាអាជ្ញាធរខេត្តបាត់ដំបងនិងខេត្តជាប់ព្រំដែនថៃទាំងអស់បង្កើនការយកចិត្តទុកដាក់ជួយដល់ពលករខ្មែរដែលត្រឡប់មកពីប្រទេសថៃឲ្យបានល្អលោកសខេងក៏ជំរុញឲ្យទប់ស្កាត់ក្រុមមេខ្យល់ដែលនាំមនុស្សឆ្លងដែននៅខុសច្បាប់ផងដែរសូមលើកទឹកចិត្តដល់គ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់ជាពិសេសអាជ្ញាធរខេត្តបាត់ដំបងអាជ្ញាធរខេត្តពាក់ព័ន្ធអង្គការដៃគូសហការទាំងអស់បន្តលើកកម្ពស់កិច្ចសហការក្នុងកិច្ចការពីជនក្នុងគ្រោះគ្រប់ប្រភេទគ្រប់វ័យនិងគ្រប់និន្នាការជាពិសេសក្នុងចំណោមពលករទេសន្តប្រវេសឆ្លងកាត់ព្រំដែនកម្ពុជានេះដោយសារតែក្រសួងមហាផ្ទៃរកឃើញថាមួយរយៈនេះមានពលករខ្មែរជាច្រើនអ្នកត្រូវបានមេខ្យល់នាំឆ្លងដែនដោយប្រថុយប្រឋានធ្វើរកការងារនៅប្រទេសថៃដោយខុសច្បាប់បច្ចុប្បន្នក្រសួងមហាផ្ទៃបានធ្វើមជ្ឈមណ្ឌលទទួលពលករខ្មែរសម្ចតចំនួន2កន្លែងគឺនៅស្រុកគំរៀងខេត្តបាត់ដំបងនិងក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យដើម្បីពិគ្រោះផ្ដល់យោបល់ឲ្យសម្រួលដល់ពលកររងគ្រោះដែលត្រឡប់មកពីប្រទេសថៃជុំវិញរឿងនេះពលករខ្មែរម្នាក់ដែលទើបឆ្លងដែនទៅធ្វើការនៅប្រទេសថៃលោកសូពិសិនបានប្រាប់វិទ្យុអេស៊ីសេរីថាមូលហេតុដែលលោកបង្ខំចិត្តឆ្លងដែនប្រថុយប្រឋានអំឡុងពេលនេះដោយសារជីវភាពក្រីក្រឲ្យអត់ការងារធ្វើនៅក្នុងស្រុកលោកបញ្ជាក់ថាសប្ដាហ៍មានពលករខ្មែរច្រើនអ្នកសម្រុកឆ្លងដែនទៅប្រទេសថៃដើម្បីរកការងារធ្វើរកប្រាក់ដោះស្រាយជីវភាពនិងសងបំណុលធនាគាររហូតដល់តែទុកផ្ទះចោលរាប់ឆ្នាំដើម្បីរកមកដោះបំណុលគេហើយធនាគារខ្លះអត់មានថាយុបយលលើសមួយថ្ងៃពីរថ្ងៃគឺវិន័យតែដល់ពេលគេបង់មុនគឺអត់វិន័យទៀតគឺគិតតែពីខ្លួនឯងម្ដងបានអីយុបយលខ្លះគឺវិន័យមិនមែននេះទេថ្ងៃចិនការអាច
ទៅជាម៉ាដុល្លារចុះដល់រយៈ4 5ថ្ងៃតែចិនការទៅគ្នាមកធ្វើការនៅស្រុកថៃស្អីទៅតកែបើកឲ្យវាមិនទៀងទាត់ឧបមាថាកន្លះខែបើកម្ដងចិនការដូចអាចលើស2ថ្ងៃ3ថ្ងៃចឹងដោយឡែកមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយឺមីលីសាទរនឹងការធ្វើមជ្ឈមណ្ឌលទទួលពលករនៅរបងព្រំដែនរបស់អាញាធូនីថាអាចជួយដោះស្រាយការលំបាករបស់ពលរដ្ឋបានក៏ប៉ុន្តែលោកព្រួយបារម្ភខ្លាចក្រែងមានតែសបអាគីឲ្យតែល្អមើលដោយគ្មានមន្ត្រីប្រចាំការដើម្បីអប់រំនិងណែនាំដោះពលករចំណែកការដែលពលករបន្តឆ្លងដែនទៅប្រទេសថៃវិញលោកសង្កេតឃើញថាដោយសារតែពួកគេមានបញ្ហាជីវភាពក្រីក្រហើយអត់ការងារធ្វើក្នុងស្រុកមួយទៀតត្រូវពង្រឹងយើងពង្រឹងហើយក៏ត្រូវដាក់ទោសទណ្ឌទៀតទាំងមន្ត្រីណាដែលធ្វើការខុបខិតឲ្យមេខ្យល់នាំពលករចេញទៅតាមច្រកទ្វារតូចៗនោះត្រូវមានវិធានការរដ្ឋបាលឬក៏វិធានការច្បាប់ទៀតណាដើម្បីជាការព្រមានបើសិនជាគ្រាន់តែយើងគ្រាន់តែថាវានៅតែដដែលនៅតែដដែលហ្នឹងអញ្ចឹងបើយើងកុំថាយើងធ្វើឲ្យហួសពីការថាអាហ្នឹងបានវាមានអ្វីថ្មីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងឲ្យដឹងថាចាប់តាំងពីផ្ទុះការរាតត្បាតជំងឺ Covid-19 មកមានពលករខ្មែរប្រមាណ 260,000 នាក់បានត្រឡប់មកពីប្រទេសថៃអភិបាលខេត្តបាត់ដំបងលោកសុកលូបានអនុបាយការនៅក្នុងពិធីសម្ពោធមជ្ឈមណ្ឌលទទួលពលករថាចាប់តាំងពីខែមករាដល់ថ្ងៃទី19ខែធ្នូអញ្ញាធិការខេត្តបាត់ដំបងបានទប់ស្កាត់ពលករដែលបំរុងឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់បានជិត 1,000 នាក់មន្ត្រីសង្គមស៊ីវិលយល់ថាដើម្បីការបន្ថយពលរដ្ឋធ្វើចំណាក់ស្រុងគឺរដ្ឋាភិបាលគួរតែបង្កើនការងារក្នុងស្រុកឲ្យបានច្រើនដើម្បីឲ្យពលរដ្ឋធ្វើការរកប្រាក់ដោះស្រាយជីវភាពលោកយិនមីលីជឿជាក់ថាប្រសិនបើរដ្ឋាភិបាលនៅតែមិនដោះស្រាយបញ្ហានេះបានទេនឹងមានពលរដ្ឋកាន់តែច្រើនឆ្លងដែនប្រថុយប្រឋានទៅប្រទេសថៃខ្ញុំសនចាររថាវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាជាទីមេត្រីជាសកម្មជនគណបក្សសង្គ្រោះជាតិដែលភៀសខ្លួននៅប្រទេសថៃកំពុងរស់នៅក្នុងភាពភ័យខ្លាចបន្ទាប់ពីអាជ្ញាធរថៃបានចាប់បញ្ជូនសកម្មជនមួយចំនួនឲ្យត្រឡប់ទៅកម្ពុជាវិញទៅតាមសំណុំពររបស់អាជ្ញាធរកម្ពុជាចាតំណាងបកកណ្ដាលអំណាចថ្លែងការពីចំណាត់ការរបស់អាជ្ញាធរកម្ពុជាថាគឺជាការអនុវត្តច្បាប់និងបន្ទោសសកម្មជនទាំងនោះថាគឺជាអ្នកដែលធ្វើសកម្មភាពនាំទុកដល់ខ្លួនឯងចាលោកនាងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាជាទីមេត្រីលោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញប្រធានាទី Washington សហរដ្ឋអាមេរិកចាតកតងនឹងការធ្វើកោតកម្មរបស់ក្រុមបុគ្គលិកកម្មករនៅឯក្រុមហ៊ុន Casino Naga World ឯនេះវិញចាក្រុមកម្មករនយោជិតក្រុមហ៊ុន Casino Naga World ចិត្ត2000នាក់នៅតែបន្តធ្វើកោតកម្មដដែលដើម្បីទាមទារឲ្យភាគីថៃកែចូលតុចរចាហើយទទួលយកឋានៈដឹកនាំសហជីពនិងបុគ្គលិកដែលនៅសល់ជាង300នាក់នោះឲ្យបានចូលធ្វើការដោយតាមវិញចានៅថ្ងៃទី3នៃការធ្វើកោតកម្មនេះអញ្ញាធរបានវាយស្ត្រីជាកម្មករម្នាក់ដែលបានចូលរួមការតវ៉ាចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីអំពីរឿងនេះអញ្ញាធរេធនីភ្នំពេញបន្តរឹតបន្តឹងដាក់រនាំងដែកអមដោយកងកម្លាំងប្រចាំការជាច្រើនអ្នកដើម្បីទប់ស្កាត់ក្រុមកោតក្រមិនឲ្យដើរទៅស្រែកតវ៉ារោគដំណោះស្រាយការងារនៅម្ដុំសួនច្បារខាងមុខអគារក្រុមហ៊ុន Naga World ទី1អញ្ញាធរបង្គាប់ឲ្យក្រុមកម្មករនយោជិតជួបជុំគ្នាត្រឹមទីតាំងខាងមុខអគារក្រុមហ៊ុន Naga World ទី2ទល់មុខគ្នានឹងវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតសហជីពថាការកំណត់ទីតាំងតូចចង្អៀតបែបនេះធ្វើឲ្យក្រុមកម្មករមិនអាចរក្សាគម្លាតឆ្ងាយពីគ្នាបានទេហើយប៉ះពាល់ដល់ក្រុមស្ត្រីមានផ្ទៃពោះប្រមាណ40នាក់ដែលបន្តចូលរួមការតវ៉ានេះក្នុងពេលតវ៉ានៅថ្ងៃទី20ធ្នូដែលត្រូវជាថ្ងៃទី3នៃការធ្វើកោតកម្មនេះសហជីពបានដឹងថាមានមន្ត្រីសមត្ថកិច្ចស្លៀកពាក់ស៊ីវិលម្នាក់ប្រើវត្ថុតាក់ទងលួតទៅវាយស្ត្រីកម្មករម្នាក់ប៉ុន្តែមិនបង្ករបួសស្នាមអ្វីទេសកម្មជនសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World កញ្ញានប់ទិតបូរាវីប្រាប់វិទ្យុអេស៊ីសរ៉ៃថាហេតុការណ៍នេះកើតឡើងនៅផ្លូវក្បែរស្ថានទូតរុស្ស៊ីគណៈកម្មករជាច្រើនអ្នកចង់លើករនាំងដែកនៅទីតាំងនោះចេញដើម្បីដើរទៅជួបជាមួយក្រុមកោតក្រផ្សេងទៀតកញ្ញាទិតបូរាវីចាត់ទុកទង្វើហិង្សានេះថាជាការគំរាមកំហែងលើក្រុមកោតក្រដែលតវ៉ាដោយសន្តិវិធីស្របតាមច្បាប់ដែលមានចែងតាមការយល់ឃើញរបស់ខ្ញុំការធ្វើបែបនេះគឺរំលោភសិទ្ធិលើកម្មករកម្មករប្រើសិទ្ធិរបស់ខ្លួនដើម្បីតវ៉ាសុខហេតុអីបានជាអាជ្ញាធរប្រើអំពើហិង្សាមកលើកម្មករដែលពួកយើងអត់មានតាក់ទងអីជាមួយនឹងរឿងជាមួយអាជ្ញាធរសោះគាត់តែយើងស្នើសុំធ្វើកតកម្មដើម្បីទាមទារសិទ្ធិនៃការចូលធ្វើការរបស់យើងយើងគាត់តែចង់ត្រូវការតំណាងសហជីពចូលកន្លែងធ្វើការវិញសោះក៏អាជ្ញាធរហ្នឹងប្រើអំពើហិង្សាលើពួកយើងធ្វើឲ្យមានការរារាំងនិងគំរាមកំហែងយ៉ាងនេះក្តីក្រុមកម្មករ Naga World ជិត 2000 នាក់នៅតែបដិញ្ញារួមគ្នាបន្តការតវ៉ារបស់ពួកគេទៀតដើម្បីឲ្យភាគីក្រុមហ៊ុនបើកកិច្ចចរចាព្រមទទួលយកតំណែងសហជីព
និងបុគ្គលិកជាង300នាក់ចូលធ្វើការវិញវិទ្យុអស៊ីសេរីមិនអាចសុំការបកស្រាយរឿងនេះពីអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមាសភក្តីបានទេនៅថ្ងៃទី20ធ្នូដោយសារហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលចំណែកអ្នកនាំពាក្យក្រសួងកាងារលោកហេងសួរប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី20ធ្នូថាក្រសួងនឹងបន្តដោះស្រាយវិវាទនេះតាមនីតិវិធីបាទទោះបីជាសំណើរបស់ភាគីកម្ពុជាជិតលើកទៅនឹងច្បាប់ក៏ដោយក៏យើងបានកិតខំស្ដារសមីក្រុមហ៊ុនពិចារណាហើយក្រសួងនៅតែបន្តត្រៀមខ្លួនជានិច្ចដើម្បីធ្វើការផ្សះផ្សាវិវាទនេះបាទប៉ុន្តែក៏សូមឲ្យភាគីទាំងអស់គឺថាជារឿងយកការចរចាបើសិនជាកំពុងតែកោតកម្មហើយថាសូមឲ្យចរចាខ្ញុំក៏មិនដឹងថាតើក្រសួងអានេះយ៉ាងម៉េចដែរទេប៉ុន្តែក្រសួងគឺមានតំណែងរបស់ខ្លួនបានតែទទួលយកញាត់ហើយក៏បានពិនិត្យឃើញដំណើរទាំងអស់នោះហើយក៏បានស្នើសុំថានឹងឲ្យមានការជួបភាសាគ្នាបើសិនជាភាគីទាំងពីរវិលមកតបចរចាឡើងវិញក្រោយពីក្រុមកម្មករនយោជិតធ្វើកោតកម្មអស់រយៈពេល3ថ្ងៃមកនេះសាលារដ្ឋធានីភ្នំពេញចេញលិខិតអញ្ជើញថ្នាក់ដឹកនាំសហជីពនិងភាគីក្រុមហ៊ុន Nagawel រួមនឹងស្ថាប័នពាក់ព័ន្ធឲ្យទៅចូលរួមកិច្ចប្រជុំស្ដីអំពីការដោះស្រាយវិវាទការងារនេះនៅថ្ងៃទី21ធ្នូទន្ទឹមគ្នានេះបណ្ដាអង្គការសង្គមស៊ីវិលចំនួន59ស្ថាប័នចេញសេចក្តីថ្លែងការណ៍រួមមួយលើកឡើងថាវិវាទនេះអាចដោះស្រាយបានលុះត្រាតែក្រុមហ៊ុនចូលរួមតកចរចាជាមួយគណៈកម្មការនយោជិតដោយភាពស្មោះត្រង់ដើម្បីស្វែងរកដំណោះស្រាយដែលភាគីទាំងពីរអាចទទួលយកបានអង្គការសង្គមស៊ីវិលស្នើដល់ក្រុមហ៊ុន Nagawel ក្រសួងកាងារនិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ឲ្យបន្តដោះស្រាយវិវាទកាងារនេះដោយសន្តិវិធីខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានី Washington ចលនានេះកញ្ញាជាទីមេត្រីចាអ្នកតាមដានអំពីបញ្ហាសង្គមលើកឡើងថាចំនួនរវាងកម្មកករនៅឯកាស៊ីណូ Nagawel និងថកែនឹងរីកកាន់តែធំបើសិនជារដ្ឋាភិបាលនៅតែព្យាយាមបង្ក្រាបហើយមិនដោះស្រាយបញ្ហានេះឲ្យបានសមរម្យទេនោះចាអ្នកតាមដានសង្គមអះអាងថាការដាក់រនាំងដៃបិទផ្លូវការបង្ក្រាបមិនឲ្យធ្វើបាតុកម្មនិងការលាបពណ៌កម្មករថាចង់ធ្វើបដិវត្តពណ៌ជាដើមគឺជាការដាក់បន្ទុកទៅលើជនរងគ្រោះមួយកម្រិតទៀតដែលនេះមិនមែនជាដំណោះស្រាយល្អនោះឡើយតើមានមូលហេតុអ្វីបានជាអាជ្ញាធររដ្ឋាភិបាលចោទប្រកាន់ក្រុមបាតុករថាធ្វើដែលជាអ្នកធ្វើបាតុកម្មបែបនេះតើរដ្ឋាភិបាលគួរតែមានដំណោះស្រាយចំនួនទៅឲ្យក្រុមកម្មករនៅឯក្រុមហ៊ុន Nagawel នោះយ៉ាងដូចម្តេចខ្លះទស្សនៈបទសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងទៅពេលបន្តចលនានេះជាទីមិត្តរាយតាក់ទងនឹងរឿងនេះដែរចាក្រុមអង្គការសង្គមស៊ីវិលចាត់ទុកសាររបស់មន្ត្រីជាន់ខ្ពស់ក្រសួងការងារគឺលោកហេងសួរហៈថាគម្រាមកំហែងនិងលៀបពណ៌ចំពោះកម្មករនិងអ្នកការពារសិទ្ធិការងារដែលអនុវត្តសិទ្ធិស្របច្បាប់ដែលជាការដែលផ្ដល់ហើយក៏ជាការដែលផ្ដល់ប្រយោជន៍ទៅឲ្យជនខិលខូចបន្តរំលោភសិទ្ធិពលករខ្មែរតទៅទៀតចាប៉ុន្តែមន្ត្រីជាន់ខ្ពស់ក្រសួងការងារលោកហេងសួរអះអាងយ៉ាងខ្លីថាខ្លឹមសារដែលលោកលើកឡើងនោះបានបង្ហោះនៅលើ Facebook កន្លងមកនោះមិនមែនមានន័យគម្រាមកំហែងរារាំងឬក៏លាបពណ៌ទៅដល់ក្រុមណាមួយនោះទេតែលោកគ្រាន់តែចង់ចែករំលែកចំណេះដឹងដើម្បីទប់ស្កាត់សកម្មភាពបដិវត្តពណ៌តែប៉ុណ្ណោះចាំមន្ត្រីសង្គមស៊ីវិលនិងថ្នាក់ដឹកនាំសហជីពលើកឡើងថាការអនុវត្តសិទ្ធិរបស់ក្រុមសហជីពនិងកម្មករកំពុងតែដើរថយក្រោយពីព្រោះអ្នកអនុវត្តសិទ្ធិដោយសន្តិវិធីស្របច្បាប់តែងតែរងនឹងការគម្រាមកំហែងស្ទើរគ្រប់ទម្រង់ពីមន្ត្រីរដ្ឋាភិបាលជាបន្តបន្ទាប់ប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាលោកស្រីឧទិផលីនថ្លែងថាមន្ត្រីរដ្ឋាភិបាលមួយចំនួនមានផ្នត់គំនិតដាក់ជាប់ការចោទប្រកាន់ទៅលើកម្មករទៅលើសហជីពអ្នកការពារសិទ្ធិថាជាអ្នកដែលក្បត់ជាតិញុះញង់និងបដិវត្តពណ៌ជាដើមមន្ត្រីសង្គមស៊ីវិលរូបនេះសង្កេតឃើញថាអាជ្ញាធររដ្ឋាភិបាលមិនដែលបញ្ចេញសារណាមួយដាក់បន្ទុកទៅលើជនខិលខូចដែលរំលោភច្បាប់នោះទេអ្នកស្រីយល់ថាសាររបស់មន្ត្រីរដ្ឋាភិបាលនៅពេលនេះហាក់ដូចជាផ្ដល់សញ្ញាជាការដែលផ្ដល់ប្រយោជន៍ទៅដល់ថៃកែឬក៏បើកដៃឲ្យពួកគេរំលោភសិទ្ធិពលករខ្មែរតាមទំនឹងចិត្តយើងអត់ដែលឃើញខាងពាក្យពេចន៍ការលើកឡើងពីខាងអាជ្ញាធរហ្នឹងទៅដាក់បន្ទុកទៅញោជក់ឯងអាការលើកឡើងបែបហ្នឹងឯងដែលហាក់ជាសញ្ញានៃការផ្ដល់អំណោយផលទៅឲ្យញោជក់ហ្នឹងមិនត្រឹមតែញោជក់ណាកាទេគឺញោជក់ទាំងអស់នៅក្នុងវិស័យឯកជនហ្នឹងអ្នកណាដែលចែងតែមលោកពៀនសិទ្ធិកម្មករហ្នឹងបានដៃតែសារតែមានការផ្ដល់ជាអំណោយផលនិងបរិយាកាសងាយស្រួលដោយសារតែទ្រឹស្ដីពាក្យទាំងអស់ហ្នឹងឯងជាប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធហៅកាត់ថា IDEA គឺលោកវុនពៅអេណូវិញលោកលើកឡើងថាកម្មករនយោជិតមានសិទ្ធិធ្វើកោតកម្មបាតុកម្មដោយសន្តិវិធីដែលមានចែងនៅក្នុងអនុសញ្ញារបស់អង្គការពលកម្មអន្តរជាតិនិងរដ្ឋធម្មនុញ្ញកម្ពុជាដោយសកម្មភាពទាំងនោះមិនមែនជាបដិវត្តពណ៌នោះឡើយ
លោកមើលឃើញថាកន្លងមកអ្នកប្រើប្រាស់សិទ្ធិទាំងនោះតែងតែរងការលាបពណ៌តាមរយៈការបង្កើតព័ត៌មានคล้ายៗនៅក្នុងបណ្ដាញសង្គមហើយលោកបញ្ជាក់ទៀតថាប្រទេសដែលគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋពិតប្រាកដមន្ត្រីរដ្ឋាភិបាលត្រូវប្រើប្រាស់ទួលនីតិរបស់ខ្លួនដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋដោយក្រមសីលធម៌និងមានទំនួលខុសត្រូវខ្ពស់ហើយជៀសវាងការប្រើប្រាស់ពាក្យពេចន៍ដែលបង្កើតឲ្យមានរូបភាពគំរាមកំហែងបំផិតបំភ័យឬមិនសមរម្យណាមួយដែលប៉ះពាល់ទៅដល់ពួកគេជាពិសេសនៅក្នុងអំឡុងពេលដែលពួកគេកំពុងតែអនុវត្តសិទ្ធិរបស់ពួកគេនោះយើងឲ្យតែមានការតវ៉ាដូចជារឿងដីធ្លីការតវ៉ារបស់សង្គមស៊ីវិលរបស់សហជីពរបស់កម្មករនិយោជិតតែងតែមានការបង្កើតព័ត៌មានឬក៏ fake news ឬក៏ account Facebook คล้ายๆហ្នឹងលាបពណ៌ថាក្រុមហ្នឹងសិតក្រុមបដិវត្តពណ៌ក្រុមប្រឆាំងក្រុមអីគឺខ្ញុំមើលទៅវាជារូបភាពមួយវាអាក្រក់ណាស់សម្រាប់ប្រទេសមួយដែលសរសេរនៅក្នុងរដ្ឋធម្មនុញ្ញគោរពសិទ្ធិមនុស្សគោរពលទ្ធិប្រជាធិបតេយ្យជាប្រតិកម្មរបស់ក្រុមអង្គការសង្គមស៊ីវិលនេះគឺបន្ទាប់ពីរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងការងារគឺលោកហេងសួរដែលជាមនុស្សស្និទ្ធជាមួយនឹងលោកហ៊ុនម៉ាណែតបានបង្ហោះសារនៅលើ Facebook ជាបន្តបន្ទាប់ដែលទំនងជាសម្ដៅទៅដល់ក្រុមកម្មករនៅឯកាស៊ីណូ Naga World ដែលធ្វើកោតកម្មទាមទារដំណោះស្រាយការងារថាអ្នកដែលប្រើប្រាស់អនីតិជនឬស្ត្រីជាពិសេសទៅមានកូនជាពិសេសស្ត្រីដែលមានកូនខ្ចីឬមានផ្ទៃពោះដើម្បីចូលរួមតវ៉ាអ្វីមួយគឺជាតក្កតិចមួយដែលសរសេរនៅក្នុងក្បួនរបស់អ្នករៀបចំចលនាបរិវត្តពណ៌នៅប្រទេសណាមួយលោកបន្តថាអ្នករៀបចំផែនការតែងចង់ឲ្យមានគ្រោះថ្នាក់ដោយចៃដន្យទៅលើអនីតិជនឬស្ត្រីដើម្បីទាក់ទាញនិងបញ្ឆេះកំហឹងមហាជនលោកបញ្ជាក់ថាតក្កតិចនេះពួកគេអាចប្រើបានតែនៅដើមឆ្នាំ2000និងឆ្នាំ2010ប៉ុន្តែអាជ្ញាធរមានសមត្ថកិច្ចប្រទេសនានាតែងតែចាត់វិធាននៃការទៅលើមេខ្លោងនិងជន់ដៃដល់តែអនុវត្តផែនការនោះបានទាន់ពេលវេលាចាលើសពីនេះលោកហេងសួរនឹងប្រព័ន្ធឃោសនាគាំទ្ររដ្ឋាភិបាលគឺ Fresh News ថែមទាំងព្យាយាមផ្សព្វផ្សាយព័ត៌មានដាក់បន្ទុកទៅលើថ្នាក់ដឹកនាំសហជីពប្រចាំក្រុមហ៊ុន Naga World ថាមានការជួយជ្រោមជ្រែងពីជនបរទេសហើយថែមទាំងគាំទ្រឲ្យសមត្ថកិច្ចចាត់វិធាននៃការផ្លូវច្បាប់ទៅលើពួកគាត់ថែមទៀតផងអ្នកប្រើបណ្ដាញសង្គម Facebook ជាច្រើនបានរិះគន់និងចាត់ទុកសារនោះថាធ្វើឡើងក្រោមហេតុផលលៀបពណ៌ចោតប្រកាន់ខុសទំនងនិងអគុណធម៌ស្របពេលដែលបុគ្គលិកក្រុមហ៊ុន Casino Naga World កំពុងធ្វើកោតកម្មទាមទាររកដំណោះស្រាយចំពោះការរំលោភសិទ្ធិការងារពីសំណាក់ថៃកែលើសពីនេះពួកគេបានបញ្ចេញមតិទៀតថាក្រុមហ៊ុន Casino Naga World គួរតែចេញមកដោះស្រាយដោយមានការសម្របសម្រួលពីអាជ្ញាធរហើយហេតុអ្វីបានជាអាជ្ញាធរប្រែក្លាយទៅជាអ្នកនាំពាក្យរបស់ក្រុមហ៊ុននិងដើរតួនាទីជាក្រុមហ៊ុនទៅវិញចាត់ទោះយ៉ាងណាប្រធានលេខាធិការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរបកស្រាយខ្លឹមសារថាអ្វីដែលលោកបានបង្ហោះនៅលើបណ្ដាញសង្គម Facebook នេះមិនសំដៅទៅលើនរណាម្នាក់នៅកម្ពុជាឬក្នុងនៃគម្រាមកំហែងរារាំងនិងលៀបពណ៌ទៅដល់ក្រុមណាមួយនោះដែរដោយលោកគ្រាន់តែចែករំលែកចំណេះដឹងជាទូទៅអំពីតាក់ទិចធ្វើបដិវត្តពណ៌តែប៉ុណ្ណោះហើយមែនតើខ្ញុំគិតថាវាជាព័ត៌មានទូទៅដែលភាគីទាំងអស់ទាំងជនជាតិកម្ពុជាក៏ដូចជាអាជ្ញាធរឬបុគ្គលទាំងអស់គឺថាអាចយកវាធ្វើជាព័ត៌មានមួយដើម្បីធ្វើការប្រយ័ត្នប្រយែងទាំងអស់គ្នាជាជាងហើយមិនដឹងឬមួយក៏ធ្វើទៅមានគេប្រើប្រាស់រូបភាពនេះរូបភាពនោះតែវាគួរតែជាចំណេះដឹងវាគួរតែជាព័ត៌មានដែលយើងដឹងហើយគេហៅថាបកពិសោធន៍ហើយប្រយ័ត្នប្រយែងនៅក្នុងការអនុវត្តកិច្ចការនេះមួយឲ្យបានល្អទៅប៉ុណ្ណោះចៅលោកហេងសួរដែលជាមនុស្សជំនិតរបស់លោកហ៊ុនម៉ាណែតនោះធ្លាប់រងការរិះគន់លោកថាជាមនុស្សដៃឆៅម្នាក់កាលពីឆ្នាំ2018មានខ្សែអត់សម្លេងមួយបានបែកធ្លាយនឹងត្រូវអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ចែកចាយព្រមព្រៀតដែលគេសង្ស័យថាជាសម្លេងរបស់អ្នកនាំពាក្យក្រសួងកាងារគឺលោកហេងសួរនិយាយអំពីការរៀបចំផែនការជួលក្រុមជនពាលឲ្យបង្កអំពើហិង្សានិងបង្កើតទៅជាព្រឹត្តិការណ៍គ្រោះថ្នាក់ចរាចរណ៍ជាដើមដើម្បីធ្វើបាបក្រុមប្រឆាំងនឹងអ្នករិះគន់នៅក្រៅប្រទេសនិងនៅក្នុងប្រទេសកម្ពុជាប៉ុន្តែករណីនេះមិនត្រូវបានអាជ្ញាធរបើកការស៊ើបអង្កេតនោះទេចាក់គិតចាប់តាំងពីថ្ងៃទី18ខែធ្នូក្រុមកម្មករនៅឯកាស៊ីណូ Naga World ជិត 2,000 នាក់បានធ្វើកោតកម្មដោយសន្តិវិធីចំនួន3ថ្ងៃហើយដើម្បីទាមទារឲ្យថៃកែបនលបែងមួយនេះគ្រប់សិទ្ធិកាងារនិងទទួលយកបុគ្គលិកជាង300នាក់ឲ្យចូលធ្វើការវិញបើទោះបីជាអាជ្ញាធររាប់រយនាក់ត្រូវគេបានដាក់ពង្រាយនិងរារាំងការធ្វើដំណើរនឹងមិនអោយតវ៉ាក៏ដោយក៏ពួកគេនៅតែបន្តធ្វើកោតកម្មតទៅទៀតលុះត្រាតែភាគីថៃកែព្រមទទួលយកបុគ្គលិកឲ្យចូលធ្វើការវិញចៅមន្ត្រីគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាល់ចៅគឺលោកខុនថារ៉ូលោកយល់ថាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងការងារនៅលើបណ្ដាញសង្គមគឺជាសិទ្ធិសំដាយមតិ
ប៉ុន្តែប្រជាពលរដ្ឋគឺជាអ្នកវិនិច្ឆ័យទន្ទឹមគ្នានេះលោកបញ្ជាក់ថាករណីដែលមានស្ត្រីមានផ្ទៃពោះក៏ជាបុគ្គលិកបម្រើការងារនៅក្នុងក្រុមហ៊ុនកាស៊ីណូ Nagaworld នោះគឺពួកគាត់មានសិទ្ធិពេញលេញនៅក្នុងការចូលរួមធ្វើកតកម្មដោយសន្តិវិធីនិងអហិង្សាឲ្យតែពួកគេស្ម័គ្រចិត្តនិងគ្មាននរណាបង្ខិតបង្ខំពួកគេលោកចាត់ទុកទម្រង់សារคล้ายคล้ายដែលបង្កើតឡើងឲ្យមានការញុះញង់លៀបពណ៌និងចាប់ប្រកាន់ទៅលើអ្នកដែលអនុវត្តសិទ្ធិស្របច្បាប់គឺជាសកម្មភាពដ៏អាក្រក់ដែលអាជ្ញាធរគួរតែលុបបំបាត់និងគួរតែស៊ើបអង្កេតទម្រង់ព័ត៌មានទាំងនោះដើម្បីកុំឲ្យមានការភាន់ច្រឡំនិងរើសអើងទៅដល់អ្នកដែលកំពុងតែធ្វើកោតកម្មជារឿងថ្មីទេហើយជារឿងចម្លែកទេដែលកន្លងមកខាងរាជរដ្ឋាភិបាលអាជ្ញាធរនោះតែចោទប្រកាន់អង្គការវិជ្ជាជីវៈសមាគមសហជីពនឹងដែលជាក្រុមប្រឆាំងក្រុមអីនឹងខ្ញុំគិតថាយើងគួរតែលុបបំបាត់នៅអាវត្តធននៃការចោទប្រកាន់ដោយមិនមានភ័ស្តុតាងមិនមានអំណះអំណាងឲ្យច្បាស់លាស់ការចោទប្រកាន់ដោយមិនមានហេតុផលសមរម្យធំធៅឲ្យជាដើមនឹងជាក្រុមអង្គការសង្គមស៊ីវិលមើលឃើញថាសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋនោះមិនគួរត្រូវបានជ្រៀតជ្រែកឬក៏ប្រើប្រាស់រូបភាពបំបាក់ស្មារតីទៅលើកម្មករដែលប្រើប្រាស់សិទ្ធិរបស់ពួកគាត់ឡើយចាពួកគាត់យល់ថាសារព្រមានពីមន្ត្រីរដ្ឋាភិបាលកើតឡើងជារឿយៗហើយក្រុមសហជីពនឹងតែងតែប្រឈមការចោទប្រកាន់តាមប្រព័ន្ធតុលាការជាបន្តបន្ទាប់ក្រោយពួកគេចេញមុខការពារសិទ្ធិដែលទទួលរងនៅអំពើអយុត្តិធម៌ចំពោះការអនុវត្តច្បាប់មិនស្មើភាពគ្នាគ្មានតម្លាភាពនិងគ្មានប្រសិទ្ធភាពជាក្រុមមេដឹកនាំសហជីពលើកឡើងទីថាសិទ្ធិសេរីភាពរបស់ក្រុមកម្មករនិយោជិតបច្ចុប្បន្ននេះកំពុងតែដើរថយក្រោយហើយពួកគាត់ទៅទូជឲ្យរដ្ឋគួរតែពិនិត្យមើលយន្តការដោះស្រាយវិវាទការងារនេះឲ្យមានប្រសិទ្ធភាពដើម្បីធានាយុត្តិធម៌ជូនគ្រប់ភាគីឲ្យជៀសវាងបាននៃការបញ្ចេញសារមិនសមរម្យឬប្រមាណចាត់វិធានការណាមួយចូលនាងកញ្ញាជាទីមិត្តរីចាប់ព័ត៌មានតកតងនឹងវិស័យអប់រំអេសនេះវិញចាក់ក្រសួងអប់រំប្រកាសរឹតបន្តឹងការប្រឡងបាក់ឌុបឆ្នាំ2021ដើម្បីពង្រឹងគុណភាពអប់រំឡើងវិញដោយមិនមានការសម្រេចឲ្យជាប់ស្វ័យប្រវត្តិដូចឆ្នាំមុននោះឡើយចាសសមាគមគ្រូបង្រៀនកម្ពុជាអាយរិយល់ថាការរឹតបន្តឹងនេះគឺជារឿងល្អប៉ុន្តែនៅក្នុងកលៈទេសៈនេះគឺមិនអាចទទួលបានជោគជ័យនោះទេដោយសារតែគ្រូបង្រៀននិងសិស្សានុសិស្សសត្វជួបការលំបាកជាច្រើននៅក្នុងការបង្រៀននិងរៀនដែលនាំឲ្យមានការត្រៀមខ្លួនសម្រាប់ការប្រឡងនៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះគឺមិនបានគ្រប់គ្រាន់នៅឡើយទេចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកទីនសកលយាអំពីរឿងនេះក្រសួងអប់រំយុវជននិងកីឡានៅតែចាត់ទុកការរឹតបន្តឹងនិងការយកចិត្តទុកដាក់លើការប្រឡងគឺជារឿងសំខាន់ដើម្បីលើកកម្ពស់គុណភាពវិស័យអប់រំនៅកម្ពុជាការប្រកាសនេះធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី20ធ្នូស្ដីពីដំណើរការរៀបចំប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជុននរ៉ុនលើកឡើងថាក្រសួងនឹងមានការដាក់ពិន័យទៅតាមកម្រិតទោសនៃការល្មើសបទបញ្ជាផ្សេងផ្សេងរបស់បេក្ខជនដូចជាការដាក់បន្ទោសសូន្យទៅលើមុខវិជ្ជាណាមួយដែលមានការលួចចម្លងគ្នាការឲ្យធ្លាក់បាក់ឌុបដោយស្វ័យប្រវត្តិនិងការព្យួរឈ្មោះមិនឲ្យប្រឡងរយៈពេល2ឆ្នាំជាដើមដោយឡែកបុគ្គលិកអប់រំដែលប្រព្រឹត្តកំហុសឆ្គងឬប្រព្រឹត្តអំពើពុករលួយក៏មានការផាកពិន័យទៅតាមកម្រិតទោសនៃរដ្ឋបាលអប់រំផងដែរដូចជាការចេញលិខិតស្ដីបន្ទោសការផ្អាកជាបណ្ដោះអាសន្នពីការងារការបណ្ដេញចេញពីការងារការលុបឈ្មោះចេញពីការដំឡើងឋានន្តរស័ក្តិនិងការដាក់ឲ្យចូលនិវត្តន៍មុនកាលកំណត់ជាដើមលោកអះអាងថាការរឹតបន្តឹងបែបនេះគឺដើម្បីគុណភាពអប់រំនិងដើម្បីឲ្យសិស្សានុសិស្សដែលចប់បាក់ឌុបមានការទទួលស្គាល់សមត្ថភាពនិងងាយរកការងារធ្វើជាដើមទោះជាយ៉ាងណាលោកថាក្រសួងបានខិតខំជំរុញឲ្យសិស្សទទួលនៅការពង្រឹងសមត្ថភាពយ៉ាងពេញលេញតាមរយៈការបើកដំណើរការបង្រៀនតាមបណ្ដុំនិងការបង្រៀនតាមអនឡាញជាដើមទើបក្រសួងហ៊ានរត់បន្តការប្រឡងដូចនេះចឹងមិនចង់ឲ្យមានថាសញ្ញាបត្រកូវីដទេចង់ឲ្យសញ្ញាបត្រហ្នឹងមានគុណភាពដូចគ្នាដូច្នេះយើងយកវិធីសាស្ត្រមួយទៀតគឺការជួយគ្រប់គ្រងសិស្សនៅពេលរៀនវិញលើកទឹកចិត្តឲ្យគាត់រៀនផ្ដល់ឯកសារជូនគាត់ឲ្យបានគ្រប់គ្រាន់ក្រសួងគិតថាក្រសួងក៏បានខ្លឹងខ្លែងលើបញ្ហាហ្នឹងយ៉ាងប្រុងប្រយ័ត្នដោយមិនចង់ឲ្យមានស្តង់ដារទី3នៅក្នុងការប្រឡងហើយក៏មិនឲ្យសិស្សហ្នឹងបាក់ទឹកចិត្តដែរគឺយើងរៀបចំការប្រឡងនៅចុងឆ្នាំតាមសិស្សនឹងមានពេលគ្រប់គ្រាន់ជាជំនឿជាថាយើងនឹងអាចដោះស្រាយបញ្ហានេះបានក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការរៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដែលកំណត់យកថ្ងៃទី27ធ្នូឆ្នាំ2021ដោយគោរពតាមគោលការណ៍សំខាន់ៗ4យ៉ាងគឺគោលការណ៍ច្បាប់យន្តធម៌តម្លាភាព
និងលទ្ធផលទទួលយកបានការប្រឡងនេះនឹងប្រព្រឹត្តទៅរយៈពេល2ថ្ងៃហើយក្រោយពីមានការបូកស្រង់ពិន្ទុនិងផ្ទៀងផ្ទាត់ពិន្ទុរួចក្រសួងនឹងប្រកាសលទ្ធផលប្រឡងបាក់ឌុបនៅថ្ងៃទី18មករាសម្រាប់រាជធានីភ្នំពេញនៅថ្ងៃទី19មករាឆ្នាំ2022សម្រាប់បណ្ដាខេត្តផ្សេងៗបេក្ខជនចុះឈ្មោះប្រឡងសរុបមានចំនួនជាង 100,000 នាក់មានមណ្ឌលប្រឡងសរុប204ត្រូវជាជាង 4,000 បន្ទប់និងមណ្ឌលកំណែសរុបជាង10ទន្ទឹមនឹងនោះគណៈមេប្រយោគនិងគណៈកម្មការនានាដែលចូលរួមក្នុងដំណើរការប្រឡងសរុបមានជាង 30,000 នាក់ក្រសួងក៏បានពង្រឹងកិច្ចសហការជាមួយក្រសួងស្ថាប័នចំនួន7ផ្សេងទៀតដូចជាក្រសួងមហាផ្ទៃក្រសួងសុខាភិបាលកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងអង្គភាពប្រចាំអំពើពុករលួយជាដើមដើម្បីសម្រួលដំណើរការប្រឡងពិនិត្យដំណើរការប្រឡងក៏ដូចជាទប់ស្កាត់ជំងឺកូវីដ-19 ជាដើមជុំវិញនឹងបញ្ហានេះប្រធានសមាគមគ្រូបង្រៀនកម្ពុជាអៃក្រិចអ្នកស្រីអុកឆាយាវីឲ្យដឹងថាអ្នកស្រីគ្រប់គ្រងចំពោះវិធានការបន្តការប្រឡងបាក់ឌុបនេះប៉ុន្តែអ្នកស្រីតែងតែសង្កេតឃើញថាក្រសួងនៅតែអះអាងពីការបន្តប៉ុន្តែការអនុវត្តជាក់ស្ដែងវិញគឺធូររលុងលើសពីនេះអ្នកស្រីយល់ថាក្រសួងអប់រំចាំបាច់ត្រូវតែពង្រឹងមូលដ្ឋានគ្រឹះនៃការបង្រៀននិងបង្រៀនតាំងពីថ្នាក់ក្រោមមកដោយមិនត្រូវចាត់ទុកថាការបន្តការប្រឡងនៅថ្នាក់ទី12គឺជាគុណភាពអប់រំពិតប្រាកដនោះឡើយទោះជាយ៉ាងណាក៏ដោយអ្នកស្រីស្នើឲ្យក្រសួងមានការថ្លឹងថ្លែងឡើងវិញអំពីស្ថានភាពជាក់ស្ដែងនៃការរៀនរបស់សិស្សានុសិស្សអំឡុងពេល COVID-19 នេះថាតើពួកគេពិតជាអាចត្រៀមខ្លួនគ្រប់គ្រាន់ចំពោះការប្រឡងតឹងរឹងនៅពេលខាងមុខនេះដែរឬទេចំពោះការដែលថារឹតបន្តឹងអូខេបើសិនជាពលរដ្ឋទាំងអស់គាត់មានថវិកាហើយថាវ៉ាទូរស័ព្ទហ្នឹងប្រើប្រាស់ល្អប្រសើរការរឹតបន្តឹងនេះគឺថាជោគជ័យប៉ុន្តែពេលឥឡូវនេះខ្ញុំគិតថាมันទាន់ជោគជ័យហើយជាជំហានទី1តែប្រទេសជាតិយើងជួបវិបត្តិ COVID អញ្ចឹងធ្វើឲ្យសិស្សានុសិស្សទទួលការអប់រំមិនបានគ្រប់ជ្រុងជ្រោយនៅឡើយទេបច្ចុប្បន្ននេះសាសនសិស្សភ្នាក់ច្រើនកំពុងតែព្រួយបារម្ភនឹងត្អូញត្អែរចំពោះការរឹតបន្តឹងការប្រឡងបាក់ឌុបនៅពេលខាងមុខដោយសារតែកន្លងមកនេះគ្រូបង្រៀនមួយចំនួនអសកម្មក្នុងការបង្រៀនសេវាអ៊ីនធឺណិតនៅតំបន់ខ្លះជួបការលំបាកខ្លាំងបញ្ហាជីវភាពគ្រូសាសិស្សក្រីក្រមួយចំនួនដែលមិនមានសម្ភារៈនិយមបញ្ហាជីវភាពគ្រូសាសិស្សក្រីក្រមួយចំនួនដែលមិនមានសម្ភារៈគ្រប់គ្រាន់សម្រាប់រៀនតាមអនឡាញនិងផលប៉ះពាល់សេដ្ឋកិច្ចដោយសារតែជំងឺ COVID-19 ជាដើមខ្ញុំទីនសាការីយ៉ាអសិសរ័យប្រធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាជាទីមេត្រីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់ VTV RZ សេរីចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីចាតាមរយៈកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះតាម7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនៅនេះជាទីមិត្តរីសេចក្តីរីការតាក់ទងទៅនឹងការរឹបព្យាយាមរឹបអូសទីស្នាក់ការគណៈបកសង្គ្រោះជាតិឯនេះវិញចាសកម្មជនគណៈបកសង្គ្រោះជាតិនឹងអ្នកឃ្លាំមើលរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនថាការជ្រើសរើសវិធីរឹបអូសទ្រព្យសម្បត្តិរបស់គណៈបកដតីនឹងក្លាយជាគំរូអាក្រក់សម្រាប់អ្នកជំនាន់ក្រោយរបស់គណៈបកកណ្ដាលអំណាចដែលនឹងធ្វើតាមលំអាននេះចាការរិះគន់នេះធ្វើឡើងក្រោយពេលដែលអាជ្ញាសាលានៃសាលាដំបងរាជធានីភ្នំពេញចាត់ចាប់ផ្ដើមចុះវាយតម្លៃអចលនទ្រព្យទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅសង្កាត់ចាក់អង្រែខណ្ឌមានជ័យនៅថ្ងៃទី20ខែធ្នូនេះដើម្បីដាក់លក់បង្ខំយកលុយសងជំងឺចិត្តក្រុមមេដឹកនាំគណៈបកកណ្ដាលអំណាចចាតទៅនឹងរឿងនេះចានឹងខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនឹងលោកវ៉ាន់ចាន់ឡូតដែលលោកជាអ្នកសិក្សាផ្នែកច្បាប់ចាយើងនឹងជជែកគ្នាបន្ថែមអំពីរឿងនេះថាតើរឿងនេះអាចថាជាគំរូអាក្រក់អីយ៉ាងម៉េចខ្លះសម្រាប់អ្នកជំនាន់ក្រោយរបស់បកកណ្ដាលអំណាចនោះចាខ្ញុំរៀបសួរចាន់ឡូតពីចម្ងាយចាបាទជម្រាបសួរមិស្រីសុជារីចាលោកវ៉ាន់ចាន់ឡូតតើមើលឃើញយ៉ាងម៉េចចាចំពោះការដែលចាប់ផ្ដើមឈានទៅដល់ការវាយតម្លៃទីស្នាក់ការគណៈបកសង្គ្រោះជាតិដើម្បីលក់យកប្រាក់សងជំងឺចិត្តទៅដល់មេដឹកនាំគណៈបកកណ្ដាលអំណាចនៅពេលនេះចា៎បាទករណីនេះយើងមកឃើញវាជាករណីថ្មីមួយទៀតនៅក្នុងឆាកនយោបាយប្រទេសកម្ពុជាណាបាទ
ហើយបើយើងក៏លេខមើលទៅលើប្រវត្តិសាស្ត្រយើងមើលឃើញគណៈបកហ៊ុនសំពេចដែលជាគណៈបកមួយធំពីមុនហើយជាដៃគូប្រជែងនយោបាយជាមួយគណៈបកប្រជាជនហើយយើងឃើញថាមានស្នាក់ការធំធំរបស់ខ្លួនត្រូវបានលក់ជាបន្តបន្តនេះគឺជាប្រតិកម្មមួយនៃនយោបាយកម្ពុជាតែការលក់នោះយើងឃើញថាក៏អាចមានជាប់ពាក់ព័ន្ធទៅនឹងគណៈបកប្រជាជនក្នុងការជាតិច្រែកនៃគណៈបកហ៊ុនសំពេចប៉ុន្តែមកដល់ពេលនេះយើងឃើញរឿងថ្មីមួយទៀតគឺតាក់ទងទៅនឹងតឡាកាដែលបានធ្វើការរឹបអូសគណៈបកទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលយើងឃើញថាគណៈបកសង្គ្រោះជាតិគឺជាដៃគូគឺបច្ចេកនយោបាយថ្មីមួយហើយធំតែគណៈបកប្រជាជនមានការព្រួយបារម្ភអញ្ចឹងនៅក្នុងនេះក្រៅពីតឡាកាមានការចោទប្រកាន់ទៅលើមេដឹកនាំគណបកប្រឆាំងធំធំនិងសកម្មជនក៏ដូចជាអ្នកគាំទ្រគណបកសង្គ្រោះជាតិយើងឃើញថាព្រឹត្តិការណ៍ថ្មីមួយឬក៏ហេតុភេទថ្មីមួយដែលកើតឡើងគឺការប្រើប្រាស់តឡាកាដើម្បីរឹបអូសយោទីស្នាក់ការអញ្ចឹងក្នុងន័យនេះខ្ញុំសូមរំលឹកថាការរឹបអូសនេះគឺវាជាប់ទាក់ទងទៅនឹងព្រឹត្តិការណ៍ដែលសហរដ្ឋអាមេរិកដាក់តន្តកម្មក្រុងដាក់តន្តកម្មទៅដល់សមាជិករដ្ឋាភិបាលបច្ចុប្បន្នហើយក្នុងនោះយើងឃើញថាមុនពេលដែលមានការដាក់តន្តកម្មគឺមានវត្តមានរបស់លោកសមរង្ស៊ីគឺបានត្រូវបានសហរដ្ឋអាមេរិកអញ្ជើញទៅទស្សនកិច្ច2លើកបាទហើយយើងឃើញថា2លើកនេះគឺស្ថិតនៅក្នុងសម័យកាល COVID-19 ទៀតដូច្នេះដោយហេតុនេះខ្ញុំគិតថារដ្ឋាភិបាលគណៈបព្វជិជនគឺគិតថាលោកសំរងស៊ីគឺជាអ្នកញួងឲ្យសហរដ្ឋអាមេរិកដាក់តន្តកម្មមកលើការដឹកនាំក្នុងរបបខ្លួនសត្រៃនឹងចាំហើយការរពោនេះយើងមកឃើញវាជាការសងសឹកផ្នែកនយោបាយឬក៏ជាការញុំញីផ្នែកនយោបាយថ្មីមួយដើម្បីបញ្ឈឺចិត្តខ្ញុំមើលឃើញថាវាជាការបញ្ឈឺចិត្តទៅដល់អ្នកនយោបាយហើយតែពិតអាការបញ្ឈឺចិត្តហ្នឹងវាដូចជាមិនមានអីចំណេញទៅដល់នយោបាយកម្ពុជាទេហើយគណៈបព្វជិជនក៏នឹងទទួលបាននៅការរិះគន់ក៏ដូចជាការមិនពេញចិត្តពីសំណាក់ប្រជាពលរដ្ឋដែរនោះទី1ទី2បើយើងសិក្សាពីទៅលើផ្នែកច្បាប់យើងឃើញថាស្នាក់ការបកសង្គ្រោះជាតិគឺលោកកឹមសុខាជាប្រធានតែគណៈបកសង្គ្រោះជាតិបាទប៉ុន្តែលោកកឹមសុខាមិនតន់ត្រូវបានតឡាកាជំនុំជម្រះថាគាត់ជាមានទោសនៅឡើយទេដូច្នេះការដែលរឹបអូសស្នាក់ការបកសង្គ្រោះជាតិវាជាការរំលោភទៅលើនីតិវិធីមួយដែលប្រធានមិនតន់បានជំនុំជម្រះថាមានទោសនៅឡើយទេអានោះទី1ទី2បើយើងមើលទៅលើរឿងរ៉ាវនីតិវិធីនៃការរបអូសដែលចាប់ទុកថាស្នាក់ការជាផ្ទះរបស់លោកសំរង្ស៊ីហើយលោកសំរង្ស៊ីនិងភរិយាត្រូវបានតឡាការចាប់កាន់ហើយការរបអូសហ្នឹងគឺដើម្បីទូតតសំណងសងជំងឺចិត្តទៅដល់អ្នកនយោបាយនៃគណៈបព្វជិជនខ្ញុំមកឃើញថាក៏មិនក៏ជាការរំលោភទៅលើនីតិវិធីដែរពីព្រោះអីពីព្រោះការជំនុំជម្រះគឺត្រូវការជនចាប់ចោលចូលសាវនកម្មឬក៏ត្រូវការវត្តមានរបស់លោកសំរង្ស៊ីនិងអ្នកពាក់ព័ន្ធផ្សេងទៀតប៉ុន្តែជាក់ស្ដែងយើងឃើញថាសាវនកម្មរត់លើគឺអត់មានវត្តមានរបស់លោកសំរង្ស៊ីទេអញ្ចឹងក្នុងនេះវាជាការរំលោភនីតិវិធីហើយអាការដែលកាត់ទោសកំបាំងមកនោះតែពិតបើសិនជាកូនក្ដីគឺមិនមានឆន្ទៈនៅក្នុងការចូលហ្នឹងគឺយើងអាចប្រាប់នីតិវិធីកំបាំងមកបានប៉ុន្តែជាក់ស្ដែងយើងឃើញថាលោកសំរង្ស៊ីគឺគាត់ព្យាយាមចូលប្រទេសប៉ុន្តែគឺมันអាចចូលទៅបានអញ្ចឹងកន្លែងនេះខ្ញុំមកឃើញនីតិវិធីច្បាប់វាដូចជាមានការសំញាបន្តិចហើយតឡាកាហាក់ដូចជាមានការរំលោភទៅលើនីតិវិធីនៃការជំនុំជម្រះដោយយុត្តិធម៌និងត្រឹមត្រូវបាទចាចំពោះលោកចាន់ណូវិញលោកមើលឃើញយ៉ាងម៉េចថាធ្វើម៉េចដើម្បីឲ្យមើលទៅឲ្យឃើញថាជារឿងនេះជារឿងស្របច្បាប់នៅពេលដែលលោកមើលឃើញថាមានការរំលោភនីតិវិធីអីចឹងចាករណីនេះយើងមកឃើញវាជាករណីនយោបាយសុខសាន្តខ្ញុំ
មិនមើលឃើញក្នុងការវិភាគទៅលើផ្នែកច្បាប់ណាមួយជីកទេបាទពីព្រោះវាជាករណីនយោបាយសុខសាន្តហើយបើយើងវិភាគអំពីយុទ្ធសាស្ត្រនៃគណៈបកប្រជាជនការដែលវាកំតិកយើងហៅថាវាកំតិកមូលដ្ឋានឬក៏ទីតាំងដៃគូនយោបាយរបស់ខ្លួនជាអ្វីដែលគណៈបកប្រជាជនតែងតែធ្វើនិងចង់ធ្វើពីព្រោះបើការដែលវាកំតិកនៅមូលដ្ឋានឬក៏ការវាកំតិកនៅផ្ទាល់ឬក៏ដូចជាពាក់ព័ន្ធទៅនឹងស្លាកគណៈបកសង្គមជាតិក៏ដូចជាមូលដ្ឋានផ្សេងៗវាអាចជាជំរើសមួយដែរដែលចំណេញទៅដល់គណៈបកប្រជាជនពីព្រោះអ្វីទាំងអស់ហ្នឹងវាពាក់ព័ន្ធទៅដល់ការរៀបចំនៅសកម្មភាពនយោបាយពីព្រោះសកម្មភាពនយោបាយទី1គឺត្រូវការទីតាំងច្បាស់លាស់ទី2ជាការកាត់បន្ថយនៅឥទ្ធិពលនៃគណៈបកប្រឆាំងពីព្រោះបើចង់ត្រឡប់ទៅធ្វើស្លាកគណៈបកឬក៏បង្កើតស្នាក់ការអីផ្សេងគឺសុទ្ធតែត្រូវការថវិកាត្រូវចំណាយលុយច្រើនដូច្នេះយុទ្ធសាស្ត្រមួយនេះគឺយើងមើលឃើញថាជាអ្វីដែលគណៈបកប្រជាជនប្រើប៉ុន្តែសម្រាប់កម្ពុជាយើងហាក់ដូចជាចាត់ទុកដៃគូនយោបាយគឺជាសត្រូវនៅពេលដែលសត្រូវអ្នកនយោបាយតែងតែប្រើប្រាស់នៅយុទ្ធសាស្ត្របែបសង្គ្រាមយកមកប្រើនៅក្នុងនយោបាយបែបប្រជាធិបតេយ្យដល់អញ្ចឹងវាទៅជារឿងដែលស៊ីសាច់ហត់ឈាមគ្នាឬក៏យើងមើលទៅដូចក្នុងឆាកប្រយុទ្ធនៃគូសត្រូវគ្នាអញ្ចឹងកន្លែងហ្នឹងដែលវាពិបាកនៅក្នុងការវិភាគទេញយកផ្នែកច្បាប់យកមកនិយាយបើយើងនិយាយយើងមិនដឹងជានិយាយជ្រុងណាឲ្យវាត្រូវបាទពីព្រោះរឿងវាកាត់ពីរឿងនយោបាយហើយវាត្រូវការដោះស្រាយដោយអ្នកនយោបាយនិងសម្របសម្រួលតាមផ្នែកនយោបាយបាទចាអ្នកដែលគាត់តាមដានឬក៏ក្រុមមើលរឿងនយោបាយហ្នឹងគាត់លើកឡើងថានេះអាចជាគំរូអាក្រក់បានន័យថារឿងរ៉ាវនៃការដែលទៅញោមញីទៅធ្វើទុកបុកម្នេញទៅធ្វើឲ្យគេគ្មានជំរកអីអស់នេះមិនបញ្ចប់ទេនឹងបន្តទៅទៀតទៅដល់អ្នកចំនួនក្រោយនៃគណៈបកកណ្ដាលអំណាចទៅទៀតតើលោកវ៉ាន់ចាន់ឡូតមើលឃើញយ៉ាងម៉េចចាត្រង់ចំណុចនេះជាការពិតដូចខ្ញុំបានលើកឡើងពីដំបូងអញ្ចឹងវាជារូបភាពថ្មីមួយនៃការញោមញីផ្នែកនយោបាយហើយវាក៏ជាការកាត់បន្ថយអត្តពលទៅដល់គណៈបកប្រឆាំងដែរគឺតាមរយៈមិនឲ្យមាននៅស្នាក់ការឬក៏មូលដ្ឋានរឹងមាំច្បាស់លាស់បាទអញ្ចឹងមានទៅគណៈបកផ្សេងផ្សេងឬក៏គណៈបកឧទាហរណ៍គណៈបកប្រឆាំងចង់បង្កើតសាស្ត្រថ្មីឡើងវិញគឺវាត្រូវការចំណាយពេលវេលាទីមួយត្រូវការចំណាយថវិកាដូច្នេះវិធីកាត់ផ្ដាច់គេហៅថាកាត់បន្ថយផ្នែកសេដ្ឋកិច្ចឬក៏ធ្វើឲ្យខាតពេលវេលាខ្ញុំគិតថាមានផលប្រយោជន៍សម្រាប់គណៈបកប្រជាជនបាទហើយប៉ុន្តែនយោបាយនៅកម្ពុជាដែលជារូបភាពនេះវាជាការបង្ហាញនៅគំរូភាពអក្រក់សម្រាប់អ្នកនយោបាយចំណងហើយគឺការដែលយើងចូលចិត្តប្រើយុទ្ធសាស្ត្រសង្គ្រាមយកមកប្រើប្រាស់នៅក្នុងនយោបាយប្រជាធិបតេយ្យគឺយើងចាត់ទុកគ្នាជាសត្រូវយើងប្រើយុទ្ធសាស្ត្រសង្គ្រាមបំផ្លាញមូលដ្ឋានបំផ្លាញទីតាំងសត្រូវរបស់ខ្លួនយើងយកមក apply យើងយកមកអនុវត្តគឺបំផ្លាញមូលដ្ឋានឬក៏ដែលយើងហៅថាស្នាក់ការឬក៏ស្លាកនៃគណៈបកនៃដែលជាដៃគូនយោបាយរបស់ខ្លួនហ្នឹងអញ្ចឹងយើងប្រើដល់តែពេលប្រើវាមិនចំណេញទៅដល់ជាតិឯណាហើយខ្ញុំគិតថាប្រជាពលរដ្ឋក៏មិនទៅគ្រប់គ្រងការធ្វើនយោបាយបែបហ្នឹងដែរហើយបើអ្នកចំនួនក្រោយអ្នកចំនួនក្រោយអាចនឹងរៀនតាមបាទយើងឃើញថាគណៈបកប្រជាជនគឺកំពុងតែរៀបចំនៅអ្នកចំនួនថ្មីដូច្នេះអ្នកចំនួនថ្មីអាចនឹងរៀនតាមហើយធ្វើនៅអាគំរូភាពអក្រក់ហ្នឹងជាបន្តទៀតហើយនយោបាយបែបហ្នឹងគឺអត់ចំណេញតែគឺមានតែការបញ្ឆេះកំហឹងពីព្រោះនៅពេលដែលយើងធ្វើទុកបុកម្នេញសពបែបយ៉ាងទៅដល់ដៃគូនយោបាយរបស់យើងมันបានធ្វើឲ្យអ្នកទាំងនោះគាត់ពេញចិត្តឬក៏គាត់នៅស្ងៀមតែទោះបីយ៉ាងណាគឺគាត់ត្រូវតែមានការឈឺចាប់ហើយរូបភាពបែបហ្នឹងយើងមកឃើញប្រជាប្រដ្ឋគឺមានការឈឺចាប់ដោយរូបភាពមួយដែលខ្ញុំលើកឡើងនៅពេលដែលរស់ស្លាកគណៈបកសង្គ្រោះជាតិគឺប្រជាប្រដ្ឋមានការឈឺចាប់វាហាក់ដូចជារឿងដែលមិនគួរនឹងកើតមានសោះនៅក្នុងសង្គមប្រជាធិបតេយ្យដែលយើងគិតថាទីមូលដ្ឋាននៃគណៈបកប្រជាស្លាកគណៈបកហ្នឹងត្រូវបានគណៈបកមួយផ្សេងទៀតអាចដកហូតឬក៏អាចរកអុសតាមតែអំពើចិត្តនឹងតែចា៎
មែនតើទៅការជឿចាប់របស់ប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតនេះគឺកើតមានរហូតមកហើយចា៎តាំងពីមានការរំលាយគណៈបកសង្គ្រោះជាតិមានការដកហូតតួនាទីតំណែងក្រុមប្រឹក្សាឃុំសង្កាត់ដែលប្រជាពលរដ្ឋបានបោះឆ្នោតឲ្យដោយផ្ទាល់ដៃនេះហើយឥឡូវនេះក៏នៅមានការជឿចាប់បន្តទៅទៀតនៅក្នុងចំណោមប្រជាពលរដ្ឋដែលជាអ្នកដែលគ្រប់គ្រងគណៈបកប្រឆាំងចាសអរគុណច្រើនលោកវ៉ាន់ចាន់ឡូតចាសដែលបានចំណាយពេលផ្ដល់ការសម្ភាសន៍នៅយប់នេះចាសជំរាបលាលោកត្រឹមប៉ុណ្ណេះចាសជូនពរសុខភាពល្អចាសបាទអរគុណច្រើនបាទចូលនៅនាងកញ្ញាជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាសកម្មជនគណៈបកសង្គ្រោះជាតិដែលភៀសខ្លួននៅប្រទេសថៃកំពុងរស់នៅក្នុងភាពភ័យខ្លាចបន្ទាប់ពីអាជ្ញាធរថៃបានចាប់បញ្ជូនសកម្មជនមួយចំនួនឲ្យត្រឡប់មកកម្ពុជាវិញតាមសំណើរបស់អាជ្ញាធរកម្ពុជាចាតំណាងបកកណ្ដាលអំណាចថ្លែងការពីចំណាត់ការរបស់អាជ្ញាធរកម្ពុជានេះថាជាការអនុវត្តច្បាប់នឹងបន្ទោសសកម្មជនទាំងនោះទៅវិញទេថាជាអ្នកដែលធ្វើសកម្មភាពនាំទុកឲ្យខ្លួនឯងចាសសូមស្ដាប់នាយកាមួយទៀតរបស់លោកមុងណារ៉េអំពីរឿងនេះការចាប់បញ្ជូនជនភៀសខ្លួនមួយចំនួនទៅកម្ពុជាវិញនាពេលថ្មីៗនេះបានបង្កភាពភ័យខ្លាចជាខ្លាំងដល់សមាជិកគណៈបកសង្គ្រោះជាតិដែលកំពុងតែរស់នៅភៀសខ្លួនក្នុងប្រទេសថៃពួកគាត់លើកឡើងប្រហាក់ប្រហែលគ្នាថាប្រទេសថៃលែងជាទីកន្លែងមានសុវត្ថិភាពសម្រាប់ជនភៀសខ្លួនខ្មែរតទៅទៀតហើយព្រោះអាជ្ញាធរប្រទេសនេះមិនញញើតនៅក្នុងការចាប់បញ្ជូនពួកគាត់តាមសំណើរបស់អាជ្ញាធរកម្ពុជាឡើយប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តប៉ៃលិនដែលកំពុងតែភៀសខ្លួនក្នុងប្រទេសថៃអ្នកស្រីវ៉ែនដារ៉ារៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថាអ្នកស្រីនិងសកម្មជនដទៃទៀតលែងហ៊ានចេញក្រៅបន្ទប់ជួលនិងជួបជុំគ្នាដូចពីមុនទៀតហើយសូម្បីតែការហូបអាហារជុំគ្នាអ្នកស្រីបន្តថាសកម្មជនខ្លះទៀតបានបង្ខំចិត្តផ្លាស់ប្តូរកន្លែងស្នាក់នៅញឹកញាប់ពីព្រោះមានជនចម្លែកមុខដែលពួកគាត់សង្ស័យថាជាចារបរោះរបស់អាជ្ញាធរលោកហ៊ុនសែនបានតាមឃ្លាំមើលសកម្មភាពរបស់ពួកគាត់ជាប់ជាប្រចាំអ្នកស្រីស្នៅយ៉ាងទទូចដល់អង្គការជាតិនិងអន្តរជាតិនិងរដ្ឋាភិបាលបរទេសផងឲ្យយកចិត្តទុកដាក់ជួយដល់ជនភៀសខ្លួនខ្មែរដើម្បីរួចផុតពីការតាមយាយីពីសំណាក់រដ្ឋាភិបាលកម្ពុជានេះយើងចងំតនៅក្នុងបន្ទប់អញ្ចឹងយើងអត់មានដាតនាទេព្រោះអីយើងប្រឈមមុខនឹងស្រេចទៅចាប់ខ្លួនអីចឹងទៅជូនដល់ខ្មែរអីចឹងណាអញ្ចឹងហើយគឺនៅតែក្នុងបន្ទប់នៅអីអត់បាននេះទេបងប្អូនសូមអោយអន្តរជាតិជួយពួកខ្ញុំឲ្យបានចាប់ចាប់ដើម្បីឲ្យពួកគាត់ផុតពីគ្រោះថ្នាក់ផុតពីការចាប់ចោលអញ្ចឹងដូចគ្នានេះដែរលេខាធិការគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកក្រគរខេត្តពោធិ៍សាត់លោកខិនសមនឲ្យដឹងថាលោកបានភៀសខ្លួនមករស់នៅទីក្រុងបាងកកប្រទេសថៃអស់រយៈពេលជាង4ឆ្នាំមកហើយដោយមិនមានបញ្ហាអ្វីនោះទេក៏ប៉ុន្តែមួយរយៈពេលចុងក្រោយនេះសុវត្ថិភាពរបស់ពួកលោករងការគំរាមយ៉ាងខ្លាំងដោយសារតែអាជ្ញាធរកម្ពុជាបានសហការគ្នាជាមួយនឹងអាជ្ញាធរថៃដើម្បីចាប់បញ្ជូនជនភៀសខ្លួននិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិយកទៅដាក់ពន្ធនាគារនៅកម្ពុជាជាបន្តបន្ទាប់លោកយល់ថាចំណាត់ការរបស់អាជ្ញាធរកម្ពុជាដែលស្ថិតក្រោមការបង្គាប់របស់លោកហ៊ុនសែននេះមានទិសដៅកម្ចាត់កម្លាំងគណៈបក្សសង្គ្រោះជាតិដែលនៅសេសសល់ចុងក្រោយនេះគឺជាបំណងរបស់លោកហ៊ុនសែនដែលគាត់សន្តិគណៈបក្សជាតិនៅលើក្រដាសបន្តចិត្តហើយក៏មានការតាមសន្តិគណៈកម្មជនគុំជាទីខ្លួនបន្តណាក៏ទៅគាត់តែងតែមានចេតនានឹងគឺចង់សន្តិឲ្យដាច់ឫសគល់តែម្ដងនេះជាការទទួលរបស់លោកហ៊ុនសែនទាំងអស់នេះហើយធ្វើឲ្យពួកខ្ញុំទុកបីជាទីខ្លួននៅក្នុងទីក្រុងបានតកនឹងយ៉ាងណាក៏ដោយក៏មានការតាមដានខ្លួនមើលហើយនឹងចាប់បញ្ជូនទៅវិញដែរកាលពីខែវិច្ឆិកាកន្លងទៅអាជ្ញាធរថៃបានចាប់សកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន3នាក់បញ្ជូនទៅអាជ្ញាធរកម្ពុជាវិញអ្នកទាំងនោះរួមមានលោករឿនវាសនាហៅក្រញូងប្រៃឡង់លោកវឿងសំណាងនិងអ្នកស្រីឡាញ់ថាវរីដោយតឡាការចាប់ប្រកាន់ពួកគាត់ពីបទរួមគំនិតក្បត់និងញុះញង់សកម្មជនទាំង3រូបនេះគឺជាជនភៀសខ្លួននយោបាយដែលទទួលស្គាល់និងគាំពៀដោយការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬហៅកាត់ថា UNHCR ប្រចាំនៅប្រទេសថៃនៅក្នុងពេលជាមួយគ្នានោះដែរពលករស្របច្បាប់ម្នាក់ទៀតឈ្មោះថាលោកមិចហៀងក៏ត្រូវអាជ្ញាធរថៃចាប់បញ្ជូនទៅអាជ្ញាធរកម្ពុជាដែរដោយតឡាការចោទគាត់ថាបានញុះញង់និងប្រមាថព្រះមហាក្សត្របច្ចុប្បន្នពួកគាត់ទាំង4នាក់កំពុងតែជាប់ឃុំនៅពន្ធនាគារព្រៃសរការចាប់ជនភៀសខ្លួនខ្មែរដែលជាសកម្មជនបកប្រឆាំងនិងជាអ្នករិះគន់រដ្ឋាភិបាលកម្ពុជាមិនបានបញ្ឈប់ត្រឹមនេះទេនៅដើមខែធ្នូនេះអាជ្ញាធរថៃបានចាប់ព្រះភិក្ខុបូបេតដែលជាប្រសង់សកម្មនៅក្នុងកិច្ចការងារសង្គមនិងហ៊ានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនឥតសំចៃមាត់
ព្រះអង្គវិស្តែនឹងត្រូវបានគេបញ្ជូនទៅកម្ពុជាវិញទៅហើយតែដោយសារតែមានអន្តរាគមន៍ខ្លាំងក្លាពីអ្នកពាក់ព័ន្ធដែលធ្វើការជួយជនភៀសខ្លួនទើបអាជ្ញាធរថៃព្រមដោះលែងព្រះអង្គវិញពេលនេះព្រះភិក្ខុបូបេតបាននិមន្តទៅដល់ប្រទេសស្វីសជាទីដែលព្រះអង្គបានទទួលសិទ្ធិជ្រកកោនផ្នែកនយោបាយការធ្វើទុកបុកម្នេញនិងការចាប់បញ្ជូនជនភៀសខ្លួនត្រឡប់ទៅកម្ពុជាវិញជាហូរហែនេះបានកើតមានឡើងក្រោយពីរដ្ឋលេខាធិការក្រសួងទេសចរនិងជាទីប្រឹក្សាផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកសុកសុក្រិត្យាបានទៅជួបជាមួយមន្ត្រីរដ្ឋាភិបាលថៃជាញឹកញាប់លោកបានជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់ថៃចាប់ពីថ្នាក់រដ្ឋមន្ត្រីរហូតដល់អបនាយករដ្ឋមន្ត្រីនៅក្នុងនោះក៏មានទាំងមេប៉ូលីសជាន់ខ្ពស់របស់ថៃផងដែរនៅក្នុងជំនួបទាំងនោះលោកតែងតែស្នើឲ្យភាគីថៃជួយទប់ស្កាត់សកម្មភាពរបស់ជនភៀសខ្លួនរួមមានសកម្មជនគណបក្សសង្គ្រោះជាតិនិងអ្នករិះគន់ដែលលោកចោទថាកំពុងប្រើប្រាស់ទឹកដីថៃដើម្បីប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាលោកសុកសុក្រិត្យាគឺជាកូនប្រុសច្បងរបស់លោកសុកអេសានដែលជាមន្ត្រីជាន់ខ្ពស់និងជាអ្នកនាំពាក្យគណបក្សកាន់អំណាចបើទោះបីជាយ៉ាងនេះក្តីលោកសុកអេសានអះអាងថាបេសកកម្មរបស់កូនប្រុសរបស់លោកគឺដើម្បីពង្រឹងទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងថៃមិនមែនដើម្បីទៅចាប់បញ្ជូនជនភៀសខ្លួនខ្មែរនោះទេជាមួយគ្នានេះលោកសុកអេសានបដិសេធថាអាជ្ញាធរកម្ពុជាមិនបានតាមយាយីជនភៀសខ្លួននយោបាយនៃគណបក្សសង្គ្រោះជាតិនោះទេក៏ប៉ុន្តែអាជ្ញាធរអនុវត្តច្បាប់លើអ្នកដែលប្រព្រឹត្តខុសលោកបញ្ជាក់ថាកំហុសរបស់សកម្មជនទាំងនោះគឺការធ្វើសកម្មភាពនយោបាយបំរើឲ្យក្រុមមេដឹកនាំគណបក្សសង្គ្រោះជាតិនៅក្រៅប្រទេសដែលរដ្ឋាភិបាលចាត់ទុកថាជាក្រុមខុសច្បាប់គាត់ដែលទៅបំផាកនៅថៃដោយសារណាមិនមែនដោយសារគណបក្សប្រជាជនឬរដ្ឋាភិបាលកម្ពុជាទេដោយសារគាត់ជឿតាមក្រមបទក្រៅច្បាប់បើគុំជឿហើយនឹងធ្វើសកម្មភាពបំរើអបាយកលរបស់ក្រមបទក្រៅច្បាប់អត់មានបញ្ហាទេហើយអត់ពិបាកទេនៅក្នុងស្រុកជួបជុំក្រុមគ្រួសារក៏បានទៅធ្វើការនៅប្រទេសក្រៅក៏បានអត់មានណាតាមយាយីទេទៅពីការបកស្រាយរបស់មន្ត្រីជាន់ខ្ពស់បកកណ្ដាលអំណាចនេះអ្នកជំនាញផ្នែកច្បាប់និងសិទ្ធិមនុស្សអន្តរជាតិអះអាងថាជនភៀសខ្លួនមានសិទ្ធិពេញលេញនៅក្នុងការបញ្ចេញមតិនិងធ្វើសកម្មភាពនយោបាយតាមឆន្ទៈរបស់ខ្លួននាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson មានប្រសាសន៍ថាឋានៈជនភៀសខ្លួនមិនបានធ្វើឲ្យនរណាម្នាក់បាត់សិទ្ធិរបស់ខ្លួននោះទេផ្ទុយទៅវិញលោកមើលឃើញថារដ្ឋាភិបាលថៃនិងរដ្ឋាភិបាលកម្ពុជាកំពុងតែខុបខិតគ្នារំលោភសិទ្ធិមនុស្សនិងច្បាប់អន្តរជាតិធ្ងន់ធ្ងរតាមរយៈការចាប់បញ្ជូនជនភៀសខ្លួននយោបាយដែលស្ថិតក្រោមកិច្ចគាំពាររបស់អង្គការ UNHCR លោកយល់ថាការបង្ក្រាបជនភៀសខ្លួនខ្មែរនៅពេលនេះជាការប៉ុនប៉ងបំបិតសម្លេងរបស់គណៈបកប្រឆាំងនៅក្រៅប្រទេសពីសំណាក់រដ្ឋាភិបាលលោកហ៊ុនសែន I think that they're trying to intimidate people who are in Thailand ខ្ញុំគិតថារដ្ឋាភិបាលកម្ពុជាកំពុងព្យាយាមបំផិតបំភ័យសកម្មជនគណៈបកសង្គ្រោះជាតិនៅប្រទេសថៃដើម្បីកុំឲ្យធ្វើសកម្មភាពនយោបាយរដ្ឋាភិបាលចង់ឲ្យពួកគេស្ងៀមស្ងាត់និងចង់បំបិតមាត់ពួកគេមុនការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំក្រោយនេះអ្វីដែលយើងមើលឃើញកាន់តែច្បាស់ទៀតនោះគឺថាមានសម្ពាធកាន់តែខ្លាំងក្នុងការបញ្ឈប់ការផ្សាយសម្លេងរបស់គណៈបកប្រឆាំងតាមបណ្ដាញសង្គមចេញពីប្រទេសថៃទៅកម្ពុជាហើយខ្ញុំគិតថានេះជាមូលហេតុមួយដ៏សំខាន់ Cambodia from Thailand and I think that's a big part of it លោក Phil Robertson គាត់សម្គាល់ឃើញទៀតថាដំណាក់កាលចុងក្រោយនេះជនភៀសខ្លួនខ្មែរពិតជាមានហានិភ័យខ្ពស់ផ្នែកសុវត្ថិភាពពីព្រោះតែរដ្ឋាភិបាលកម្ពុជាបានបញ្ជូនមន្ត្រីរបស់ខ្លួនមកជួបជាមួយនឹងមន្ត្រីរដ្ឋាភិបាលថៃដើម្បីទប់ស្កាត់សកម្មភាពរបស់សកម្មជនគណបក្សសង្គ្រោះជាតិអ្នកការពារសិទ្ធិមនុស្សអន្តរជាតិរូបនេះអំពាវនាវដល់រដ្ឋាភិបាលបរទេសនិងអង្គការសហប្រជាជាតិផងដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជានិងថៃឲ្យបញ្ឈប់ទង្វើរំលោភបំពានសិទ្ធិជនភៀសខ្លួនបែបនេះតទៅទៀតបច្ចុប្បន្ននេះសកម្មជនគណបក្សសង្គ្រោះជាតិដែលកំពុងតែភៀសខ្លួននៅក្នុងប្រទេសថៃមានជាង60នាក់ដោយពួកគាត់ភៀសច្រើនត្រូវបានចោទប្រកាន់នៅក្នុងសំណុំរឿងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ឧត្តមក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសការចាប់បញ្ជូនជនភៀសខ្លួនខ្មែរជាបន្តបន្ទាប់កាលពីពេលថ្មីៗនេះដោយចាត់ទុកថានេះគឺជាការរំលោភលើគោលការណ៍មិនបញ្ជូនចេញដោយបង្ខំស្ថាប័នកំពូលផ្នែកសិទ្ធិមនុស្សមួយនេះអំពាវនាវដល់អាជ្ញាធរថៃឲ្យបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួនទៅប្រទេសកម្ពុជាដោយបង្ខំបែបនេះតទៅទៀតនិងស្នើដល់អាជ្ញាធរកម្ពុជាឲ្យទម្លាក់ចោលបទចោទប្រកាន់ដែលមានចរិតនយោបាយប្រឆាំងនឹងសកម្មជននយោបាយហើយដោះលែងពួកគាត់វិញជាបន្ទាន់និងដោយឥតលក្ខខណ្ឌ
ដូចគ្នានេះដែរក្រុមសកម្មជនគណបក្សសង្គ្រោះជាតិទទូចឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញពួកគាត់ដែលជាជនភៀសខ្លួនតទៅទៀតជាពិសេសត្រូវស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញពួកគាត់បញ្ជាក់ថាមានតែការធ្វើបែបនេះទេទើបសហគមន៍អន្តរជាតិផ្ដល់តម្លៃឲ្យរដ្ឋាភិបាលកម្ពុជាក្នុងពេលដែលកម្ពុជាធ្វើជាប្រធានបដូវេនអាស៊ាននៅឆ្នាំ2022ហើយកម្ពុជាក៏អាចជៀសផុតពីសម្ពាធឬក៏ទណ្ឌកម្មនានារបស់អន្តរជាតិផងដែរខ្ញុំបាទមុងណារ៉េត What you as is right brought to me Washington